អគុណលោកធូលោកលោកស្រីពេញមិត្តទូរទស្សន៍ជនជាទីមេត្រីនៅក្នុងសប្តាហ៍នេះយើងខ្ញុំសូមអញ្ជើញអស់លោកលោកស្រីតាមដានបទសម្ភាសន៍របស់ខ្ញុំបាទជាមួយនឹងឯកឧត្តមទេពនីថាអគ្គលេខាធិការនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតសូមអញ្ជើញជំរាបសួរឯកឧត្តមតើមកដល់ពេលនេះការចុះឈ្មោះការចុះបញ្ជីឈ្មោះអ្នកបោះឆ្នោតនោះបានទទួលលទ្ធផលយ៉ាងណាហើយបាទបាទសូមអរគុណណាយើងបានឈានមកដល់ទីបញ្ចប់ហើយបច្ចុប្បន្នមជ្ឈមណ្ឌលកុំព្យូទ័រនៃគណៈកម្មការជាតិរៀបចំការបោះឆ្នោតកំពុងតែត្រួតពិនិត្យនិងកែតម្រូវទិន្នន័យនិងឈ្មោះអ្នកបោះឆ្នោតដែលត្រូវបានបញ្ជូនមកតាមរយៈការត្រួតពិនិត្យរបស់គណៈកម្មការឃុំសង្កាត់និងស្មៀនឃុំសង្កាត់ពីគ្រប់ឃុំសង្កាត់ទាំងអស់ទូទាំងប្រទេសហើយជាលទ្ធផលនៃការពិនិត្យបញ្ជីឈ្មោះនិងចុះឈ្មោះបោះឆ្នោតនេះប្រសិនបើយើងគិតជាភាគរយទៅតាមចំនួនដែលយើងប៉ាន់ស្មានគឺយើងចុះឈ្មោះបានប្រមាណ133%ហើយការកើនចំនួននេះគឺអាស្រ័យម្យ៉ាងគឺតាក់ទងទៅនឹងការផ្លាស់ប្ដូរទីលំនៅរបស់ប្រជាពលរដ្ឋដែលគាត់ដូរទីលំនៅពីទីលំនៅចាស់ហើយគាត់អញ្ជើញទៅទីលំនៅថ្មីគាត់ចុះឈ្មោះបន្ថែមហើយសម្រាប់បញ្ជីបោះឆ្នោតទាំងមូលតែម្ដងក៏ជបនឹងផ្ដល់សុពលភាពនៅថ្ងៃទី29ខែ2ឆ្នាំ2008ហើយការផ្ដល់សុពលភាពនេះទាំងចំនួនអ្នកបោះឆ្នោតទាំងចំនួនការិយាល័យបោះឆ្នោតដែលតាមលទ្ធផលបដិអសនគឺការិយាល័យបោះឆ្នោតមានប្រមាណ 15,254 ការិយាល័យបាទតើអាចឧត្តមសង្ឃឹមថាការបោះឆ្នោតលើកនេះនឹងទទួលបានលទ្ធផលយ៉ាងណាដែរបាទតាមប្រតិទិននៃការងារបោះឆ្នោតគឺនៅក្នុងខែមេសាចាប់តាំងពីថ្ងៃទី28ខែមេសាទៅក្នុងរយៈពេល20ថ្ងៃកោជបនឹងអនុវត្តការចុះបញ្ជីគណៈបកនយោបាយចូលឈ្មោះបោះឆ្នោតចឹងទេគណៈបកនយោបាយដែលមានបំណងចូលប្រកួតប្រជែងក្នុងការបោះឆ្នោតនេះគឺសូមត្រៀមលក្ខណៈឲ្យបានគ្រប់គ្រាន់ដើម្បីមកចុះឈ្មោះនៅកោជបឲ្យបានទាន់ពេលវេលាហើយការងារទី2កោជបនឹងធ្វើការចែកបានព័ត៌មានមួយលើកទៀតនៅមុនការបោះឆ្នោតដែលដំណើរការនៅដើមខែ6ហើយចប់វិញនៅមុនរយៈពេលមុនពេលឃោសនាបោះឆ្នោតគឺតាមរយៈអាជ្ញាធរឃុំសង្កាត់និងមេភូមិនឹងសូមឲ្យអញ្ជើញជួនដំណឹងអញ្ជើញជាប្រវត្តមកប្រមូលផ្ដុំទៅតាមភូមិនីមួយៗដើម្បីគណៈកម្មការបោះឆ្នោតឃុំនឹងក៏ចុះទៅចែកជូនតែម្ដងហើយក្នុងករណីចែកទៅនៅសល់បានព័ត៌មានអ្នកបោះឆ្នោតនេះគឺយកមករក្សានៅឃុំសង្កាត់ដើម្បីទុកជូនប្រជាពលរដ្ឋមកទទួលយកតាមរយៈអ្វីដែលកោះច្បងរៀបចំនេះខ្ញុំសង្ឃឹមថាដំណើរការរៀបចំការបោះឆ្នោតយើងនឹងបានប្រព្រឹត្តល្អព្រោះថាទី1ដោយស្ថានភាពសង្គមសេដ្ឋកិច្ចនិងនយោបាយក្នុងប្រទេសយើងមានការវិវត្តល្អមានស្ថិរភាពល្អហើយទី2ប្រជាពលរដ្ឋយើងក៏ដូចជាស្ថាប័នពាក់ព័ន្ធនឹងការបោះឆ្នោតក៏មានការយល់ដឹងពីទួលនីតិរបស់ខ្លួនកាន់តែច្រើនអំពីការបោះឆ្នោតហើយនឹងម្យ៉ាងទៀតមន្ត្រីបោះឆ្នោតក៏មានបទពិសោធន៍ច្រើនហើយម្យ៉ាងទៀតក៏កិច្ចសហការរវាងស្ថាប័នបោះឆ្នោតជាមួយនឹងស្ថាប័នពាក់ព័ន្ធទាំងអស់ទាំងអាជ្ញាធរទាំងគណៈបកនយោបាយទាំងអង្គការមិនមែនរដ្ឋាភិបាលក៏ដូចទាំងប្រព័ន្ធផ្សព្វផ្សាយនិងអ្នកយកព័ត៌មានគឺធ្លាប់បានសហការគ្នាល្អហើយដំណើរការបោះឆ្នោតកន្លងមកក៏បានប្រព្រឹត្តទៅល្អដោយសារការរួម